ជំរាបសួរអស់លោកលោកស្រីប្រិមិត្តទីនាំជាទីរាប់អានឯកឧត្តមនរតនិមលនិងលោកជំទាវហ៊ីសុកលៀបបានចូលរួមចំណែកជាមួយសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតជួយទិញផ្លែមៀនពីប្រជាកសិករចំនួន20តោនព័ត៌មាននេះឧបត្ថម្ភដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិកឯកឧត្តមនរតនិមលនិងលោកជំទាវហ៊ីសុកលៀបបានចូលរួមចំណែកជាមួយសម្ដេចតេជោហ៊ុនសែននិងសម្ដេចកតេប្រិទ្ធបណ្ឌិតជួយទិញផ្លែមៀនពីប្រជាកសិករចំនួន20តោនដើម្បីចែកជូនកងទ័ពអាវុធហត្ថនគរបាលប្រជាពលរដ្ឋពលករនៅតាមមណ្ឌលចាត់តល័យសាអ្នកជំងឺព្រមទាំងគ្រូពេទ្យដើម្បីចូលរួមទុកលំបាកជួយដោះស្រាយជូនប្រជាកសិករដែលកំពុងជួបបញ្ហាទីផ្សារសូមបញ្ជាក់ថានាថ្ងៃទី20ខែសីហាឆ្នាំ2020មួយនេះឯកឧត្តមនាយឧត្តមស្នីកតេបណ្ឌិតហ៊ីប៊ុនហៀងក៏បានបន្តអញ្ជើញចុះទៅដល់ចំការផ្លែមៀននិងតង្ហែនផ្ទាល់តែម្ដងដើម្បីបន្តទិញពីកសិករនៅស្រុករុក្ខគិរីដែលមានចម្ងាយប្រមាណ70គីឡូម៉ែត្រពីខេត្តបាត់ដំបងដើម្បីប្រមូលទិញពីកសិករមកចាស់ចំការផ្ទាល់តែម្ដងដោយមិនរងចាំទិញនៅតារាងបាល់ទាត់បៃចានទីរួមខេត្តទៀតឡើយពលគឺដើម្បីចង់រកកសិករមកចាស់ចំការពិតប្រាកដដែលកំពុងជួបបញ្ហាទីផ្សារលក់សូមរំលឹកថាសម្ដេចតេជោហ៊ុនសែនបានបញ្ជាឲ្យឯកឧត្តមនាយឧត្តមស្នីកតេបណ្ឌិតហ៊ីប៊ុនហៀងប្រមូលទិញផ្លែមៀននិងតង្ហែនរបស់កសិករនៅតាមបណ្ដាលខេត្តជាប់ព្រំដែនកម្ពុជាថៃដែលជួបប្រទះនៅបញ្ហាក្នុងការនាំចេញទៅលក់នៅក្រៅប្រទេសដោយសារឆ្លងរាលដាលនៃជំងឺ COVID-19 សម្ដេចតេជោហ៊ុនសែនបានប្រកាសថាផ្លែមៀនដែលសម្ដេចប្រមូលទិញពីកសិករដាំដុះនៅតាមបណ្ដាខេត្តជាប់ព្រំដែនថៃនឹងយកទៅចែកជូនកងទ័ពអាវុធហត្ថនគរបាលគ្រូពេទ្យអ្នកជំងឺនិងប្រជាពលរដ្ឋកំពុងធ្វើចាត់តល័យសាប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក